អត្ថប្រយោជន៍ជាច្រើនយ៉ាងនៃការទទួលទានននោងជ្រុងសម្រាប់សុខភាពរាងកាយរបស់លោកអ្នកសូមស្វាគមន៍ប្រិយមិត្តដែលតែងតែស្ដាប់កម្មវិធីអត្ថប្រយោជន៍នៃរុក្ខជាតិនេះផងដែរកាលពីវីដេអូមុនៗក្រុមការងារវ៉ាលតែងតែជម្រាបជូនអំពីអត្ថប្រយោជន៍នៃរុក្ខជាតិដទៃទៀតនៅក្នុងវីដេអូនេះផងដែរក្រុមការងារវ៉ាលនឹងជម្រាបជូនអំពីអត្ថប្រយោជន៍នៃរុក្ខជាតិម្យ៉ាងទៀតហើយគឺផ្លែននោងជ្រុងសម្រាប់សុខភាពរាងកាយរបស់លោកអ្នកការទទួលទាននននោងជ្រុងមានអត្ថប្រយោជន៍អ្វីខ្លះដល់សុខភាពរាងកាយរបស់លោកអ្នកពេលដែលលោកអ្នកទទួលទានវាទៅនោះកុំឲ្យខាតពេលវេលាយូររីរាយសន្តាប់អំពីអត្ថប្រយោជន៍ដ៏អស្ចារ្យនៃននោងជ្រុងដូចតទៅននោងជ្រុងដុះលូតលាស់នៅតំបន់ត្រូពិចហើយវាអាចដុះលូតលាស់ទៅដល់9ម៉ែត្រមានស្លឹកពណ៌បៃតងនិងមានផ្កាពណ៌លឿងផ្លែននោងជ្រុងសម្បូរទៅដោយសមាសធាតុផ្សំសំខាន់សំខាន់ដូចជាជាតិសរសៃចំណីអាហារទឹកវីតាមីន A វីតាមីន C ជាតិដែកម៉ាញ៉េស្យូមនិងវីតាមីន B6 តាមធម្មតាពួកវាមានបរិមាណកាឡូរីនិងកូលេស្តេរ៉ុលទាបលើសពីនេះទៅទៀតពួកគេមានសារធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មនិងសារធាតុដែលអាចគ្រប់គ្រងការរំលាយអាហារនិងបំបាត់ជាតិពុលចេញពីរាងកាយសប្តាហ៍ថ្ងៃនេះននោងជ្រុងត្រូវបានដោះលូតលាស់យ៉ាងទូលំទូលាយនៅលើពិភពលោករួមទាំងផ្នែកជាច្រើននៃអាមេរិកខាងជើងអូស្ត្រាលីនិងអឺរ៉ុបអត្ថប្រយោជន៍ដ៏អស្ចារ្យចំពោះសុខភាពរបស់ផ្លែននោងជ្រុងទី1នោះគឺលើកកម្ពស់ចក្ខុវិញ្ញាណបរិមាណដ៏សំខាន់នៃវីតាមីន A នៅក្នុងពពួកបន្លែស្រស់ស្រស់ក្នុងទម្រង់ជា beta carotene រួមចំណែកដល់ការធ្វើឲ្យប្រសើរឡើងនៃចក្ខុវិញ្ញាណសូម្បីតែនៅវ័យចំណាស់ក៏ដោយពួកគេក៏ជួយក្នុងការការពារការចុះខ្សោយនៃភ្នែកភាពពិការផ្នែកខ្លះៗនិងជំងឺភ្នែកផ្សេងៗទៀតផងដែរក្នុងនាមជាសារធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មដ៏មានតម្លៃ beta carotene ធ្វើឲ្យសរសៃប្រសាទអបតិចនិងសរសៃឈាមគ្មានជាតិពុលជួយការពារភ្នែកពីរ៉ាឌីកាល់សេរីដែលបង្កគ្រោះថ្នាក់ទី2ដោះស្រាយបញ្ហាស្រេកឆ្លាំងការបរិភោគននោងជ្រុងជាប្រចាំថ្ងៃជាមួយនឹងអាហារជួយព្យាបាលភាពស្រេកឆ្លាំងបណ្ដាលមកពីកង្វះជាតិដែកគួរបញ្ជាក់ផងដែរថាផ្លែននោងជ្រុងមានសម្បូរទៅដោយវីតាមីន B6 ដែលដើរតួនាទីសំខាន់ក្នុងការសម្យោគកោសិកាគ្រាប់ឈាមក្រហមឲ្យបានត្រឹមត្រូវនៅក្នុងខ្លួនរួមជាមួយនឹងជាតិដែកដូច្នេះវាធ្វើនិយតកម្មលំហូរឈាមទៅកាន់រាងទាំងអស់នៅក្នុងខ្លួនកាត់បន្ថយការឈឺចាប់និងអស់កម្លាំងទី3លើកកម្ពស់ការសម្រកទម្ងន់ផ្លែននោងជ្រុងមានជាតិកាឡូរីទាបនិងមានបរិមាណជាតិខ្លាញ់ឆ្អែតនិងកូលេស្តេរ៉ុលតិចតួចជាលទ្ធផលវាជួយរំលាយប្រូតេអ៊ីនកាបូនអ៊ីដ្រាតនិងជាតិខ្លាញ់នៅក្នុងអាហារភ្លាមៗនៅពេលដែលទទួលទានវាហើយវាក៏ជួយជំរុញដល់ការប្រមូលផ្ដុំជាតិខ្លាញ់លើសនៅក្នុងជាលិការាងកាយផងដែរលើពីនេះទៅទៀតអង់ស៊ូលីនដែលមាននៅក្នុងផ្លែននោងជ្រុងអាចជួយគ្រប់គ្រងកម្រិតជាតិស្ករនៅក្នុងឈាមដូច្នេះវាជួយរក្សាទម្ងន់រាងកាយឲ្យល្អសម្រាប់ការរំលាយអាហារចំពោះអ្នកមានជំងឺទឹកនោមផ្អែមទី4បំបត្តិការទល់លាមកផ្លែននោងជ្រុងមានបញ្ហាទឹកច្រើនគួរសមលើពីនេះទៅទៀតវាសម្បូរទៅដោយសារធាតុសែលុយឡូសដែលជាតិសរសៃចំណីអាហាររបស់ធម្មជាតិដូច្នេះការទទួលទានផ្លែននោងជ្រុងក្នុងទម្រង់ជាសម្លឬឆាឬគ្រាន់តែទទួលទានទឹកននោងជ្រុងលាយជាមួយនឹងទឹកឃ្មុំបន្តិចវាផ្ដល់នូវការធូរស្បើយពីការទល់លាមកក្រៅពីនេះទៅទៀតវាជួយស្ដារចលនាពោះវៀននិងរំលាយអាហារឲ្យមានលក្ខណៈធម្មតាចំណែកឯទី5វិញការពារមុខងាររបស់ថ្លើមផ្លែននោងជ្រុងត្រូវបានផ្ដល់ជូននៅសមត្ថភាពបន្សុទ្ធឈាមពីកាកសំណល់ជាតិពុលកាកសំណល់ជាតិអាល់កុលនិងភាគល្អិតអាហារដែលមិនមានសុវត្ថិភាពដូច្នេះវាដើរតួនាទីយ៉ាងសំខាន់ក្នុងការពង្រឹងសុខភាពថ្លើមនិងមុខងារទឹកមាត់ទឹកមាត់គឺជាអង្គធាតុរាវរបស់ថ្លើមដែលជួយបំបែកជាតិខ្លាញ់វាក៏មានប្រសិទ្ធភាពជួយព្យាបាលជំងឺខាន់លឿងនឹងការបង្ករោគផ្សេងៗទៀតដែលកើតឡើងនៅក្នុងថ្លើមចាប្រិយមិត្តទាំងអស់គ្នាជាបន្តបន្តទៅទៀតនេះសូមរីករាយស្ដាប់អំពីអត្ថប្រយោជន៍នៃស្វាយខ្ចីវិញម្ដងថាវាមានអត្ថប្រយោជន៍ប៉ុណ្ណាខ្លះដល់សុខភាពរាងកាយរបស់លោកអ្នករីករាយស្ដាប់ដូចតទៅស្វាយខ្ចីមិនត្រឹមតែឆាញ់ទេហើយវាមានអត្ថប្រយោជន៍ទាំង5យ៉ាងទៀតផងស្វាយទុំមានរសជាតិផ្អែមឆ្ងាញ់និងមានអត្ថប្រយោជន៍ច្រើនណាស់ចំពោះសុខភាពយើង
ប៉ុន្តែប្រិយមិត្តខ្លះមិនដឹងទេថាស្វាយខ្ចីមានអត្ថប្រយោជន៍ជាច្រើនយ៉ាងនិងផ្ដល់ផលជាច្រើនយ៉ាងគួរឲ្យកត់សម្គាល់ផងដែរខាងក្រោមនេះក្រុមការងារវាយនៅបង្ហាញជូនអំពីអត្ថប្រយោជន៍ទាំង5យ៉ាងនៃការទទួលទានស្វាយខ្ចីសម្រាប់សុខភាពទី1បំបត្តិអាការៈខ្ជិលកនៅពេលដែលយើងស្ថិតក្នុងអាការៈក្តៅយូរយើងតែងតែបាត់បង់ជាតិទឹកនៅក្នុងខ្លួនបើយើងពុំបំពេញជាតិទឹកគ្រប់គ្រាន់ហើយរកទីកន្លែងសម្រាកទាន់ពេលវេលានោះទេយើងនឹងអាចមានអាការៈខ្ជិលកដោយសារតែកម្ដៅក្នុងខ្លួនខ្លាំងឡើងខ្លាំងឡើងបើអ្នកជួបនឹងបញ្ហានេះស្វាយខ្ចីក្រឡុកឲ្យបត់លាយជាមួយនឹងទឹកឃ្មុំជាឱសថព្យាបាលធម្មជាតិដ៏មានប្រសិទ្ធភាពក្រៅពីនេះស្វាយខ្ចីជ្រក់ជាមួយនឹងអំបិលម្ទេសក៏ជាអាហារសម្រន់ដ៏ឆ្ងាញ់ហូរទឹកមាត់ដែលជួយការពារយើងពីការបាត់បង់ជាតិទឹកនិងសារធាតុអំបិលពីក្នុងខ្លួនយើងផងដែរទី2បញ្ហាប្រមាត់ការបរិភោគស្វាយខ្ចីអាចជាប្រភពដ៏សំខាន់នៃសារធាតុអង់ស៊ីតិចដែលសម្លាប់មេរោគបានយ៉ាងល្អនិងសម្បូរទៅដោយជាតិអាស៊ីតជួយទៅដល់ការរំលាយអាហារដូច្នេះវាល្អសម្រាប់អ្នកដែលមានបញ្ហាបញ្ចេញទឹកប្រមាត់តិចតួចក្នុងការរំលាយអាហារនឹងអាចព្យាបាលជំងឺទូទៅមួយចំនួនដែលបង្កដោយបាក់តេរីដូចជាការឡើងរមាស់និងជំងឺខាន់លឿងជាដើមទី3បញ្ហាគ្រាប់ស្វាយខ្ចីសម្បូរទៅដោយវីតាមីន C ដែលអាចព្យាបាលជំងឺគ្រាប់ឈាមមួយចំនួនដូចជាជំងឺខ្វះគ្រាប់ឈាមជាដើមព្រោះវាចូលរួមក្នុងការបង្កើតគ្រាប់ឈាមថ្មីក្រៅពីនេះជាប្រភពនៃប្រព័ន្ធភាពស៊ាំនៃរាងកាយដែលផ្ដល់ជារណាំងការពារជំងឺដូចជារបេងក្រៅពីនេះវាក៏ជាប្រភពនៃប្រព័ន្ធភាពស៊ាំនៃរាងកាយដែលផ្ដល់ជារណាំងការពារជំងឺដូចជាជំងឺរបេងជំងឺរាគមួលជាដើមទី4ជំងឺបាត់បង់ជាតិវីតាមីន C ដោយដែលបានរៀបរាប់ខាងលើអញ្ចឹងស្វាយខ្ចីជារុក្ខជាតិដែលផ្ដល់វីតាមីន C យ៉ាងស្រួលនិងល្អបំផុតវាគឺជាថ្នាំព្យាបាលនៅជំងឺម្យ៉ាងដែលបណ្ដាលមកពីកង្វះវីតាមីន C ដែលធ្វើឲ្យមានជំងឺអញ្ចាញការចេញឈាមតាមស្បែកការហូរឈាមតាមជើងធ្មេញការបាត់បង់គ្រាប់ឈាមក្រហមទី5បញ្ហាក្រពះពោះវៀនការហូបស្វាយខ្ចីលាយជាមួយនឹងអំបិលឬទឹកឃ្មុំជារៀងរាល់ថ្ងៃជួយដល់ប្រព័ន្ធរំលាយអាហារនឹងបានយ៉ាងល្អវាជាឱសថធម្មជាតិសម្រាប់ព្យាបាលជំងឺរាគមួលបញ្ហាឬដងបាតវិលមុខការរំលាយអាហារពុំបានល្អនិងការទល់លាមកជាដើមចាប្រិយមិត្តទាំងអស់គ្នាអត្ថប្រយោជន៍ស្វាយខ្ចីនិងអត្ថប្រយោជន៍នៃនុងជ្រុងសម្រាប់សុខភាពរាងកាយរបស់លោកអ្នកវាបានដល់ទីបញ្ចប់ហើយសូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលនិយមតាមដានស្ដាប់កម្មវិធីអត្ថប្រយោជន៍នៃរុក្ខជាតិនេះពីដើមរហូតដល់ចប់ក្រុមការងារវាសូមជូនពរប្រិយមិត្តទាំងអស់គ្នាសម្រាប់គោលបំណងដែលលោកអ្នកចង់បាននឹងជៀសផុតពីជំងឺដ៏កាចសាហាវដែលមាននៅលើប្រទេសកម្ពុជាយើងផងដែរចំពោះប្រិយមិត្តថ្មីដែលគិតថាកម្មវិធីអត្ថប្រយោជន៍នៃរុក្ខជាតិនេះមានអត្ថប្រយោជន៍ចំពោះសុខភាពរាងកាយរបស់លោកអ្នកហើយលោកអ្នកចង់បានវីដេអូថ្មីៗក៏ដូចជាអត្ថប្រយោជន៍នៃរុក្ខជាតិដទៃទៀតលោកអ្នកមិនពិបាកទេលោកអ្នកគ្រាន់តែចុចពីថា Subscribe ចំពោះប្រិយមិត្តណាដែលប្រើជាភាសាខ្មែរគ្រាន់តែចុចពីថាជាវរួចចុចរូបកណ្ដឹងនោះលោកអ្នកនឹងទទួលបានវីដេអូថ្មីៗនៅពេលដែលក្រុមការងារវាអាប់ឡូតទៅពេលក្រោយទៀតសូមបញ្ជាក់ដល់ប្រិយមិត្តទាំងអស់គ្នាថាក្រុមការងារវាយើងខ្ញុំមាន Channel YouTube ដែលនិយាយតាក់ទងទៅនឹងកម្មវិធីដូចជារឿងរ៉ាវចម្លែកនៅលើពិភពលោកបង្ហាញជូនលោកអ្នកនៅតំបន់ទេសចរទាំងក្នុងនិងក្រៅប្រទេសជំនឿពីបុរាណកាលរហូតមកដល់បច្ចុប្បន្នផ្ដល់ជូនលោកអ្នកនៅនីតិរិទានរឿងសាមកុកអមដោយរូបភាពជាទីពេញចិត្តការផ្ដល់ជូនលោកអ្នកនៅនីតិសុខភាពវិធីសាស្ត្រនៃការលើកទឹកចិត្តខ្លួនឯងឲ្យទៅរកភាពជោគជ័យផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិនិងអន្តរជាតិទាន់ហេតុការណ៍ Channel YouTube ទាំងអស់នេះហើយក្រុមការងារវាយើងខ្ញុំបានដាក់នៅក្នុង link description សម្រាប់ប្រិយមិត្តដែលចង់ស្ដាប់ក៏ដូចជាទស្សនានោះលោកអ្នកគ្រាន់តែចុចសញ្ញាព្រួញតូចមួយដែលនៅខាងស្ដាំដៃរបស់លោកអ្នករួចចុចលើចំណងជើងនីមួយៗនោះលោកអ្នកនឹងទទួលបានកម្មវិធីនោះតែម្ដង
ខណៈពេលនេះដែរក្រុមការងារវ៉ាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត